ងអស់គ្នាខ្ញុំមានជំរាបមកបាទមានចំណងជើងថាសុភមង្គលមិនឋិតនៅលើលោកចន្ទមុខទៅយើងស្ដាប់ទៅកន្លែងសុភមង្គលតើនៅត្រង់